នករណីឡានរេចង្កូតធ្លាក់ស្នាមផ្លោះនេះឥឡូវមិននៅអត់អីទេបងប្អូនហើយវេលាម៉ោង2:20នាទីថ្ងៃទី4ខែ4 2026នៅតំបន់អូប្រពេលភូមិស្រែវាខាងកើតគុំដងក្បាលស្រុកស្ដាងខេត្តកំពង់ធំនេះបងប្អូនលេងអត់មនុស្សសំណាងមនុស្សអត់អីបងប្អូនដោយសារវាធ្លាក់មកគៀបខាងណាគៀបខាងនេះគៀបខាង ឡូបងឡូនេះមកណាមើលមើលឡានផ្លាកស្នាមផ្លោះមកខាងនេះនៅនឹងអូប្រពីលនេះនឹងឡានប៉ុណ្ណានេះអាអ្នកស្រុកនេះញ៉ៃអត់ស្គាល់ផងអូមើលទិញមកនេះមកឡៃមើលឡានគេបន្តិចយកធ្លាក់ឡើងមិនដឹងអីទេបើណាធ្លាក់ស្នាមផ្លោះទេឡានហ្នឹងបានហើយបងបានហើយឡានពើសឡានពើស ម៉ាក់អីទេនេះស្គាល់ទេបានមើលម៉ាក់បងបានហើយបងខ្ញុំទៅយកនេះសិនចាបើលើបងប្អូនពលរដ្ឋនេះនេះណាអេកាងលើកយកមកនេះកាងឡាលេខភ្នំពេញ 2L 6642ឡានេះរហូតដល់ហើយនេះ គាត់ថាគាត់អឺលើកទូរស័ព្ទនិយាយបងប្អូនគាត់និយាយទូរស័ព្ទទៅគាត់ណាមួយគាត់មកពីឆេងមេឃវាស្វឹងដែរគាត់ថាស្វឹងដែរណាតាំងពីនេះទៅនេះរបូតតាំងពីនេះទៅសំណាងហើយបងប្អូនខ្នោះរៀងជ្រុងណាវាគៀបណាកុំអីកឡាប់ទៅងាប់មនុស្សរបួសមនុស្សទៀតទេដល់យ៉ាងណាទេនេះសំណាងមនុស្សអត់កើតអីនេះវាទៅដល់វាគៀបប្រាក់កំពុងទៅជួយហើយនេះផ្លូវអូបពេលហ្នឹងបង អូបពេលគុំត្រៃវាកើតយើងហ្នឹងសំណាងហ្នឹងអូនៅសើចនៅជីវិតណាបើឡានយីទូរស័ព្ទនិយាយតែស្វឹងកុំបើកបលបងប្អូនណានេះឃើញអត់?